អ្នកដែលឆ្លងកាត់បបិសោជីវិតរបបិនអោមានកម្លាំងរឹងមាំពេលនៅក្នុងស្ថានភាពដែលខ្លួនជឿជាក់ថាដល់ទីបំផុតហើយមិនអាចស្រវាយកជ័យជម្នះមកបានយ៉ាងពិតប្រាកដនោះក៏តែងតែបើកឱកាសឲ្យភាគីម្ខាងទៀតមានជ័យជម្នះមួយក្តារពីរក្តារដូចនេះមិនត្រឹមតែឲ្យខ្លួនឯងអាចស្រវាយកជ័យជម្នះនៅទឹកចុងក្រោយបាននោះទេហើយនឹងធ្វើឲ្យភាគីម្ខាងទៀតបើទោះបីត្រូវចាញ់ក៏មិនអាម៉ាស់មុខតែដឹកខដងចិត្តរបស់ពួកគេថែមទាំងអរគុណអ្នកទៀតផងថ្ងៃខាងមុខទំនាក់ទំនងរវាងគ្នាអាចនឹងកាន់តែឈានទៅមុខឡើងមួយកម្រិតទៀតมันប្រកបនោះទេថែមទាំងអាចคลายទៅជាមិត្តល្អដែលនៅចាំជួយគ្នាទៅវិញទៅមកក៏ថាបានដែររឿងបែបនេះក៏កើតឡើងជាញឹកញាប់តាមពិតទំនាក់ទំនងរវាងបុគ្គលនិងបុគ្គលនោះគោលបំណងសំខាន់គឺនៅតែជាការដោះដូរការកិត្តការអានបង្កើតមេត្រីភាពពេលខ្លះបើទោះបីជាត្រូវប្រគល់ប្រជែងគ្នាផ្នែកផលប្រយោជន៍ជ័យជំនះជាអ្វីដែលភាគីម្នាក់ម្នាក់សុទ្ធតែប្រាថ្នាចង់បានដូចគ្នាប៉ុន្តែគួរតែពិចារណាផងដែរថាតើត្រូវប្រគល់ប្រជែងបែបណាទើបសមរម្យខ្លួនឯងស្រវាយកផលប្រយោជន៍ចំណែកធំមកក៏កុំបណ្ដោយឲ្យភាគីម្ខាងទៀតមានចំណែកខ្លះដល់ល្អដែរមនុស្សគ្រប់គ្នាសុទ្ធតែនៅលើសមរភូមិជាមួយគ្នាថ្ងៃមុខក៏នៅមានឱកាសជួបគ្នាដើម្បីធ្វើការបន្តទៀតគិតដើម្បីអ្នកដតីគឺគិតដើម្បីខ្លួនឯងគ្មានអ្នកណាទទួលបានជោគជ័យដោយមិនធ្លាប់ផ្ដល់អ្វីសោះនោះទេជួយបំពេញតម្រូវការអ្នកដតីតែងតែធ្វើឲ្យខ្លួនឯងជាមនុស្សដែលអ្នកដតីត្រូវការយើងរស់នៅក្នុងសង្គមប្រសិនបើចង់ទទួលបាននូវភាពជោគជ័យមិនអាចគេចយកផលប្រយោជន៍របស់ខ្លួនជាគោលនោះទេតែត្រូវចាប់ផ្ដើមពីការតបស្នងតម្រូវការរបស់អ្នកដតីឬសំបីតែរបស់មនុស្សជាច្រើនធ្វើដូចនេះទើបខ្លួនឯងមានមេត្តាបង្ហាញសមត្ថភាពត្រូវបង្ហាញគុណតម្លៃរបស់ខ្លួនឲ្យមនុស្សគ្រប់គ្នាបានឃើញទើបធ្វើឲ្យភាពជោគជ័យនៅចិត្តបង្កាយសន្មតថាអ្នកបានផលិតទំនិញអ្វីម្យ៉ាងរួចប្រសិនបើទំនិញនោះជាទីត្រូវការរបស់សាធារណជនមុខជំនួយរបស់អ្នកក៏ច្បាស់ជារីកចម្រើនប្រសិនបើទំនិញនោះត្រូវបានអ្នកដទៃមើលឃើញថាគ្មានប្រយោជន៍មិនអាចប្រើប្រាស់បាននោះទេអ្វីដែលត្រូវអតិថិជនបោះបង់មិនត្រឹមតែជាទំនិញនោះទេតែសូម្បីតែខ្លួនរបស់អ្នកលក់ទំនិញនោះក៏ត្រូវបោះបង់ចោលដែរមានពាក្យមួយឃ្លាបានពោលថាប្រសិនបើអាចធ្វើឲ្យសុបិនរបស់អ្នកដទៃខ្លាយទៅជាការពិតនោះនឹងអាចធ្វើឲ្យខ្លួនអ្នកគិតអ្វីក៏សម្រេចតាមសេចក្តីប្រាថ្នាមិនថាចង់ធ្វើអ្វីក៏ដោយត្រូវតែនឹកដល់តម្រូវការរបស់អ្នកដទៃផ្ដល់ផលប្រយោជន៍ឲ្យអ្នកដទៃនិងឲ្យអ្នកដទៃទទួលបានផលប្រយោជន៍ជាមុនឧបត្ថម្ភដោយផលិតផលអេរ៉ាវ៉ាន់ HSL គឺជាប្រភេទផលិតផលទឹកដមរុក្ខជាតិសុទ្ធ 100% ប្រើប្រាស់ដើម្បីជួយជុលកោសិកាដែលបាត់បង់សាកសួរព័ត៌មានបន្ថែមតាមរយៈលេខទូរស័ព្ទ0878789 63 097 09 79 79 38 906 12 906 906 12 906 12 ផលិតផលអេរ៉ាវ៉ាន់ HSL កំចាត់ជំងឺរ៉ាំរ៉ៃទូទៅទោះដោយប្រកាសអ្វីព្យាយាមធ្វើឲ្យខ្លួនឯងគឺជាមនុស្សដែលអ្នកដតីគេពឹងពាក់សុំតែអ្នកយល់ព្រមធ្វើជាភាគីឲ្យអ្នកនោះអ្នកនឹងអាចទទួលបានការតបស្នងត្រឡប់មកយ៉ាងពិតប្រាកដជាក់ជាមិនខានมันមាននរណាម្នាក់បានទទួលភាពជោគជ័យដែលមិនធ្លាប់ផ្ដល់ឲ្យសោះនោះទេมันថាធ្វើអ្វីក៏ត្រូវតែមានការចំណាយដើមទុនចំណាយកម្លាំងដោះដូរដើម្បីបានមកឧទាហរណ៍ថាសុខភាពរបស់អ្នកមិនល្អអ្នកក៏ត្រូវចាប់ផ្ដើមទៅចំណាយពេលជាមួយនឹងការហាត់ប្រាណទទួលទានអាហារដែលមានប្រយោជន៍ប្រសិនបើអ្នកមានអារម្មណ៍ថាចាត់ការជាមួយនឹងរឿងលុយកាក់មិនបានល្អនោះក៏បង្ហាញថាអ្នកមិនបានផ្ដល់ពេលជាមួយនឹងការរៀបចំទុកដាក់ឲ្យបានច្រើនតាមដែលអ្នកគួរធ្វើនោះទេប្រសិនបើអ្នកឃើញថាទំនាក់ទំនងជាមួយអ្នកដទៃមិនដូចជាអ្វីដែលរំពឹងទុកនោះបង្ហាញថាអ្នកមិនបានចំណាយពេលនិងមានទំនាក់ទំនងល្អជាមួយមិត្តភ័ក្តិនោះទេអ្វីទាំងអស់នេះសុទ្ធតែត្រូវការការផ្ដល់ឲ្យគ្នាប្រសិនបើអ្នកឃើញថាការយកចិត្តទុកដាក់ចំពោះអ្នកដទៃគឺជាគោលដៅឃើញថាការតបស្នងម្ដងម្កាលរបស់សង្គមជាគោលដៅជីវិតមួយនេះរបស់អ្នកមិនត្រឹមតែមានសេចក្តីសុខបំផុតនោះទេតែគោលដៅរបស់អ្នកក៏នឹងក្លាយទៅជាការបន្ថែមទៀតផងបង្កភាពងាយស្រួលចំពោះអ្នកដទៃនិងពង្រីកវិថីជីវិតឲ្យខ្លួនឯងចង់ឲ្យអ្នកដទៃមកជាមិត្តភក្តិរបស់អ្នកអ្នកក៏ត្រូវធ្វើជាមិត្តជាមួយអ្នកដទៃជាមុនសិនជីវិតប្រៀបដូចជាសំឡេងចាស់ត្រឡប់អ្នកបញ្ជូនអ្វីវិញទៅអ្នកនឹងបានអ្វីបែបនោះត្រឡប់មកវិញវាសាព្រោះក្របអ្វីទៅអ្នកនឹងបានដើមឈើនោះត្រឡប់មកវិញអ្នកឲ្យអ្វីទៅអ្នកក៏នឹងទទួលបានបែបនោះមកវិញអ្នកចង់ឲ្យអ្នកដតីធ្វើជាមិត្តរបស់អ្នកអ្នកក៏ត្រូវធ្វើជាមិត្តរបស់អ្នកដតីជាមុនសិនចិត្តត្រូវយកចិត្តមកដោសេចក្តីស្រឡាញ់ត្រូវយកសេចក្តីស្រឡាញ់មកដោដូចគ្នា
ពេលដែលយើងជួយអ្នកដទៃយើងនឹងមានអារម្មណ៍ថាខ្លួនយើងមានសារៈសំខាន់ធ្វើឲ្យចិត្តគំនិតរបស់យើងកាន់តែសប្បាយជាងមុនជួយនាំអ្នកដទៃឆ្លងខ្នល់ការពិតទៅគឺជាការជួយខ្លួនឯងឲ្យផុតពីភាពខ្មៅងងឹតនៃចិត្តគំនិតរបស់យើងទៅវិញនោះទេមនុស្សដែលឃើញសក្តិទុករបស់អ្នកដទៃដូចជាសក្តិទុករបស់ខ្លួនអ្នកដទៃក៏ច្បាស់ជាមានអារម្មណ៍ថាការទុកពេលដែលឃើញគេមានទុកដូចគ្នាមនុស្សដែលមានសក្តិសុខនឹងការឃើញសក្តិសុខរបស់អ្នកដទៃដូចជាសក្តិសុខរបស់ខ្លួនអ្នកដទៃក៏មានសក្តិសុខពេលដែលឃើញគេមានសក្តិសុខដូចគ្នាមនុស្សដែលលះបង់ផលប្រយោជន៍ជួយអ្នកដទៃអ្នកដទៃក៏លះបង់ផលប្រយោជន៍ដើម្បីជួយគេវិញដូចគ្នាប្រតិបត្តិចំពោះអ្នកដទៃដែលប្រកាន់ខ្ជាប់សីលធម៌អ្នកដទៃក៏នឹងប្រតិបត្តិចំពោះគេដោយប្រកាន់ខ្ជាប់នូវសីលធម៌វិញផងដែរនេះគឺជាទឹកចិត្តរបស់មនុស្សដែលមានចំពោះគ្នាទៅវិញទៅមកអ្នកដែលទទួលបានការជួយសង្គ្រោះពីអ្នកដទៃគ្រប់ប្រភេទឱកាសដែលគេនឹងជួបប្រទះនឹងជោគជ័យក៏រមែងមានច្រើនបើបានជួយសង្គ្រោះមនុស្សតិចតួចឱកាសនៃការទទួលបាននូវភាពជោគជ័យក៏តិចតួចទៅតាមនោះដែរចំណែកឯអ្នកដែលមិនមាននរណាជួយសង្គ្រោះសោះក៏រមែងមានតែភាពបរាជ័យគ្មានភាពជោគជ័យប្រសិនបើចង់បានការជួយសង្គ្រោះពីអ្នកដទៃត្រូវតែចេះជួយអ្នកដទៃជាមុនសិនធ្វើល្អចំពោះអ្នកដទៃគឺធ្វើល្អចំពោះខ្លួនឯងវិថីជីវិតរពន្ធនៅលើវិថីនីមួយនីមួយសុទ្ធតែមានមនុស្សដែលវិថីផ្សេងផ្សេងគ្នាអាចមានកោដៅដូចគ្នាប៉ុន្តែការសម្រេចចិត្តជ្រើសរើសគឺខុសគ្នានិងផ្ដល់លទ្ធផលខុសគ្នាយ៉ាងដាច់ស្រឡះបុគ្គលដែលសម្រេចភាពជោគជ័យភាគច្រើនជាមនុស្សដែលចេះជួយសង្គ្រោះអ្នកដទៃដឹកដៃអ្នកដទៃឲ្យដើរទៅមុខជាមួយគ្នាដោយពាក្យសុភាសិតបុរាណបានពោលថាមានញាតិច្រើនធ្វើអ្វីក៏ស្រួលចំណែកមនុស្សដែលមិនបង្កភាពងាយស្រួលដល់អ្នកដទៃមិនធ្វើអំពើល្អចំពោះអ្នកដទៃតើនឹងអាចមានមិត្តភក្តិមកពីណាចេះបង្កភាពងាយស្រួលធ្វើអំពើល្អជាមួយអ្នកដទៃនោះមានន័យថាបង្កភាពងាយស្រួលចំពោះខ្លួនឯងធ្វើឲ្យវិថីជីវិតកាន់តែទូលំទូលាយសម្លឹងមើលបញ្ហានៅក្នុងផ្លូវល្អទើបជីវិតមានសេចក្តីសុខភាពមានមេត្តាគឺជាទ្រព្យសម្បត្តិដ៏មានតម្លៃមិនអាចកាត់ថ្លៃបានរបស់មនុស្សមនុស្សចិត្តចង្អៀតរមែងគ្មានសេចក្តីសុខនិយមន័យខ្លីៗងាយងាយនៃពាក្យចិត្តចង្អៀតគឺផ្ដោតការយកចិត្តទុកដាក់លើផលប្រយោជន៍ចំពោះមុខហួសហេតុពេករហូតមើលមិនឃើញផលប្រយោជន៍របស់អ្នកដទៃមនុស្សដែលសម្លឹងមើលបញ្ហានៅក្នុងផ្លូវល្អមិនគិតច្រើនទើបអាចមានជីវិតរស់នៅជាងមានសេចក្តីសុខសុភាពសេដ្ឋកិច្ចក្នុងពេលបច្ចុប្បន្នធ្វើឲ្យមនុស្សភាគច្រើនឃើញផលប្រយោជន៍ផ្នែកសម្ភារៈសំខាន់ជាងអ្វីៗទាំងអស់ឧបត្ថម្ភដោយផលិតផលអេរ៉ាវ៉ាន់ HSL គឺជាប្រភេទផលិតផលទឹកដមរុក្ខជាតិសុទ្ធ 100% ប្រើប្រាស់ដើម្បីជួយជុលកោសិកាដែលបាត់បង់សាកសួរព័ត៌មានបន្ថែមតាមរយៈលេខទូរស័ព្ទ0　  0

 8      0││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 ];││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 
ជាពិសេសរឿងលុយកាក់រហូតអាចហៅបានថាគិតសូន្យសាញអ្នកដែលមើលឃើញលុយកាក់សំខាន់ជាងអ្វីទាំងអស់នេះបើទោះបីជាមានទ្រព្យសម្បត្តិមាសប្រាក់ច្រើនប៉ុណ្ណាក៏មិនអាចទៅរួចដែលគេនឹងមានជីវិតរស់នៅយ៉ាងមានសេចក្តីសុខនោះព្រោះពួកគេធ្លាក់ជាទាសករអររបស់លុយទៅហើយប្រៀបជាមួយនឹងមនុស្សប្រភេទនេះយើងអាចជឿថាសេចក្តីសុខនឹងនៅជាប់ខ្លួនគេពេញមួយជីវិតកុំឲ្យសុភាពចិត្តដែលមិនល្អធ្វើឲ្យប៉ះពាល់ដល់រូបកាយរបស់អ្នកត្រូវចេះរកវិធីលួងចិត្តខ្លួនឯងមិនថានរណានរណាតែងតែប្រាប់ថាចង់ឲ្យខ្លួនមានអារម្មណ៍ល្អជារៀងរាល់ថ្ងៃជាមិនខានតែក្នុងសភាពពិតជាក់ស្ដែងវិញនោះគឺមានសក្តីទុកកើតឡើងនិងមានប្រៀបច្រើនជាងខ្វល់ខ្វាយចិត្តនានាមកចោមរោមដែលអាចបណ្ដាលឲ្យសភាពចិត្តគំនិតអាក្រក់អាចមានឥទ្ធិពលលើខ្លួនអ្នកដោយមិនដឹងខ្លួនដូច្នេះពេលខ្លះធ្វើឲ្យចិត្តរបស់យើងត្រូវបានបញ្ឈប់ពីការងារមុខរបស់យើងបរាជ័យភិក្ខុនធ្លាក់ដំឡៃមិនបានឡើងឋានៈឡើងតំណែងឆ្លោះជាមួយនឹងអ្នកចិត្តខាងអ្វីទាំងអស់នេះហើយដែលធ្វើឲ្យមនុស្សយើងខ្វល់ខ្វាយកើតទុកពេលខ្លះសំបីតែរឿងលិមួកជ្រូកនិមួកមួនក៏អាចធ្វើឲ្យយើងរំខានចិត្តកើតទុកចង់ចិញ្ចើមបានដែរសភាពចិត្តគំនិតអាក្រក់ធ្វើឲ្យទទួលបានលទ្ធផលអាក្រក់ចំណុចដំបូងនេះធ្វើឲ្យសុខភាពជើងធ្លាក់ចុះធ្វើឲ្យកន្តិចាធ្វើឲ្យបាត់បង់បុគ្គលិកលក្ខណៈស្នាមជ្រីជ្រួញកើតឡើងជ្រុះសក់คล้ายទៅជាមនុស្សកាត់រោគសោកសៅលាក់បាំងអារម្មណ៍អាក្រក់អាក្រក់ផ្សេងៗនិងមិនអាចគ្រប់គ្រងអារម្មណ៍របស់ខ្លួនឯងបានថែមទៀតផងជាហេតុដែលធ្វើឲ្យអាយុខ្លីសភាពចិត្តគំនិតអាក្រក់ធ្វើឲ្យគុណភាពជីវិតរបស់យើងធ្លាក់ចុះជីវិតវល់វល់មកលើគុណភាពការងារថែមទៀតផងមានឥទ្ធិពលមកលើទំនាក់ទំនងជាមួយអ្នកដទៃ
ប្រសិនបើអ្នកធ្វើមុខមិនស្រស់អ្នកនៅជុំវិញខ្លួនក៏ពិបាកអាចនឹងធ្វើមុខសើចសប្បាយជាមួយអ្នកបាននោះដែរដូច្នេះទើបយើងចាំបាច់ត្រូវយកឈ្នះសភាពចិត្តគំនិតអាក្រក់អាក្រក់ទាំងនេះរកវិធីកំចាត់សភាពចិត្តគំនិតបែបនោះកុំឲ្យមករំខានយើងបានទៀតវិធីកំចាត់សភាពចិត្តគំនិតអាក្រក់ដ៏ល្អបំផុតគឺសម្លឹងមើលរឿងរ៉ាវដែលកើតឡើងដោយគ្មានអគតិពិចារណារកមូលហេតុដែលធ្វើឲ្យចិត្តគំនិតរបស់អ្នកធ្លាក់នៅក្នុងសភាពអាក្រក់បែបនេះត្រូវចេះលួងចិត្តខ្លួនឯងកុំបណ្ដោយឲ្យខ្លួនឯងលិចចូលទៅក្នុងសំណាងអាក្រក់ដែលកើតឡើងមកនោះយូហូហេតុខ្លាំងពេកគួរតែគិតអំពីរឿងដែលធ្វើឲ្យចិត្តរីករាយស្រស់ស្រាយឲ្យបានច្រើនគួរតែយល់អំពីចំណុចមួយគឺថាសុខឬក៏ទុក្ខខុសគ្នាត្រង់វិធីគិតតែប៉ុណ្ណោះអ្នកដែលរកទុក្ខដាក់ខ្លួនក៏រមែងតែអាចរករឿងដែលកើតទុក្ខបានគ្រប់ពេលវេលាមនុស្សមួយចំនួនអាចផ្លាស់ប្ដូរចិត្តគំនិតដែលអាក្រក់ឲ្យខ្លាយទៅជាល្អបានដោយសារតែពួកគេដឹងថាព្រមទទួលការប៉ັດដែលកើតមានឡើងយើងអាចគ្រប់គ្រងហេតុការណ៍ខាងក្រៅប្រាប់ឲ្យកើតឬមិនកើតបាននោះទេតែចិត្តគំនិតជាអ្វីដែលអាចគ្រប់គ្រងបានក្នុងការរស់នៅរឿងភាគច្រើនប្រហែលជា 90% ជារឿងល្អ 10% ទៀតជារឿងមិនល្អប្រសិនបើអ្នកចង់មានជីវិតរស់នៅយ៉ាងមានសេចក្តីសុខក៏គួរតែប្រមូលចិត្តគំនិតគិតទៅរឿងល្អល្អប្រសិនបើគិតចង់កាត់ទុកហត់នឿយក៏គួរតែយកចិត្តគំនិតដែលអាក្រក់អាក្រក់ 10% នោះចោះមនុស្សសុភាពចិត្តល្អល្អលះបង់សុភាពចិត្តដែលមិនល្អចេញមនុស្សដែលមានទស្សនៈវិស័យបែបអវិជ្ជមានមិនថារឿងអ្វីក៏ត្រូវរកហេតុផលនៅក្នុងនៃអវិជ្ជមានមកអះអាងគ្រប់ពេលវេលាជាចុងក្រោយក៏មិនមានពេលវេលានឹងទទួលបានផលបែបអវិជ្ជមានដូច្នោះទៅសភាពចិត្តគំនិតនៅទីនេះមានន័យរួមទាំងផ្នែកល្អស្រស់និងផ្នែកដែលមិនល្អចំណុចល្អនិងអាក្រក់ត្រឹមត្រូវនិងខុសឆ្គងគឺជាអ្វីដែលឆ្លុះបញ្ចាំងពីទំនាក់ទំនងរវាងខ្លួនយើងនិងពិភពខាងក្រៅអ្នកមានសភាពចិត្តគំនិតរឹងមាំរមែងយកចិត្តទុកដាក់ចំពោះភាពស្រស់ស្អាតរបស់ធម្មជាតិចំណងមិត្តភាពភាពកក់ក្ដៅស្វែងរកសេចក្តីសុខដឹងពីវិធីលួងចិត្តខ្លួនឯងមានសមត្ថភាពអាចកិច្ចផុតអំពីគ្រោះថ្នាក់អ្នកដែលមានសភាពចិត្តគំនិតល្អប្រសើរគេនឹងចំណាយពេលវេលាក្នុងជីវិតដោយភាពរីករាយបើទោះបីជាជួបឧបសគ្គក៏អាចសម្របខ្លួនបានមានជីវិតរស់នៅដោយការយកចិត្តសភាពចិត្តគំនិតដែលរឹងមាំបែបនេះយ៉ាងហោចណាស់ក៏ធ្វើឲ្យមនុស្សអាចរក្សាចំហក្នុងការមានជីវិតរស់នៅបានមានជីវិតរស់នៅយ៉ាងមានតុល្យភាពចំណែកមនុស្សដែលមានសភាពចិត្តគំនិតមិនរឹងមាំជីវិតតែងតែជួបនឹងឧបសគ្គបញ្ហាធ្វើអ្វីក៏មិនងាយស្រួលនោះដែរឧបត្ថម្ភដោយផលិតផលអេរ៉ាវ៉ាន់ HSL គឺជាប្រភេទផលិតផលទឹកដមរុក្ខជាតិសុទ្ធ 100% ប្រើប្រាស់ដើម្បីជួសជុលកោសិកាដែលបាត់បង់សាកសួរព័ត៌មានបន្ថែមតាមរយៈលេខទូរស័ព្ទ088 76 58 09 49 09 73 012 706 700ផលិតផលអេរ៉ាវ៉ាន់ HSL កំចាត់ជំងឺរ៉ាំរ៉ៃទូទៅបើចិត្តគំនិតរបស់យើងមិនស្រស់ស្រាយមួយថ្ងៃមួយថ្ងៃមានតែភាពតប់ប្រមល់ខ្វល់ខ្វាយមនុស្សប្រភេទនេះភាគច្រើនមើលឃើញតែប្រយោជន៍តខ្លួនហួសហេតុដូច្នេះហើយគឺជារឿងធម្មតាដែលត្រូវលីសែងបន្ទុកជាច្រើនហើយរមែងមើលឃើញពិភពលោកនៅក្នុងនៃអវិជ្ជមានដោយចូលទៅផ្លូវចង្អៀតដោយងាយភ្លេចចូលទៅក្នុងសក្តិទុកដោយមិនដឹងខ្លួនមនុស្សប្រភេទនេះបើទោះបីជាមិនធ្វើអ្វីក៏តែងតែមានជីវិតរស់នៅយ៉ាងហត់នឿយមិនមានសក្តិសុខនោះទេសភាពចិត្តគំនិតដែលល្អនិងមិនល្អមិនអាចបែងចែកឲ្យបានច្បាស់លាស់នោះទេតែអ្វីទាំងអស់នេះនឹងឆ្លុះបញ្ចាំងឲ្យឃើញពីទស្សនៈរួមរបស់មនុស្សម្នាក់ចំពោះអ្វីៗដែលនៅជុំវិញខ្លួននិងជីវិតរស់នៅរបស់ពួកគេជាការចង្អុលបង្ហាញអំពីទង្វើរបស់មនុស្សដែលមានទំនាក់ទំនងយ៉ាងស្អិតរមួតជាមួយគ្នានិងការចូលចិត្តឬក៏មិនចូលចិត្តទុកឬក៏សោករបស់មនុស្សម្នាក់នោះអារម្មណ៍និងមនោសញ្ចេតនារបស់មនុស្សគឺចាប់ផ្ដើមពីចំណុចទាំងនេះហើយជីវិតនឹងមានសក្តិសក្ដិឬអត់ជោគជតាល្អឬអាក្រក់សូម្បីតែភាពជោគជ័យឬក៏ភាពបរាជ័យនៅក្នុងជីវិតក៏អាស្រ័យលើចិត្តគំនិតរបស់អ្នកតែម្យ៉ាងប៉ុណ្ណោះដូច្នេះសភាពចិត្តគំនិតគឺជារឿងផ្ទាល់ខ្លួនបុគ្គលដែលនឹងអាចចេះអត្តពលមកលើជោគជតានិងជីវិតរស់នៅរបស់បុគ្គលម្នាក់នោះដើម្បីសេចក្តីសុខនិងជោគជតាដែលរួមរស់ស្មើជាមួយនឹងខ្លួនយកចិត្តទុកដាក់ចំពោះសភាពចិត្តគំនិតរបស់យើងគ្រប់ពេលវេលាតាំងចិត្តបង្កើតសភាពចិត្តគំនិតល្អល្អឲ្យខ្លួនយើងគ្រប់ពេលព្រោះនេះនឹងនាំមកនូវផលប្រយោជន៍មហាសាលចំពោះការសិក្សារៀនសូត្រការធ្វើការងារការរស់នៅនិងអាចធ្វើឲ្យជីវិតរបស់លោកអ្នកមានជីវិតយ៉ាងមានសេចក្តីសុខថែមទៀតផង
ទស្សនៈមិនមានការបែងចែកថាទស្សនៈមួយណាត្រូវឬក៏ខុសទាំងស្រុងនោះទេដែលអាចបែងចែកទស្សនៈបែបវិជ្ជមាននិងទស្សនៈបែបអវិជ្ជមានមិនថាជាទស្សនៈបែបណាមនុស្សគ្រប់គ្នាត្រូវតែទទួលខុសត្រូវចំពោះលទ្ធផលចុងក្រោយដែលកើតឡើងពីទស្សនៈរបស់ខ្លួនជានិច្ចមនុស្សដែលមានទស្សនៈវិស័យបែបអវិជ្ជមានមិនថារឿងអ្វីក៏ត្រូវរកហេតុផលក្នុងន័យអវិជ្ជមានមកអះអាងគ្រប់ពេលវេលាចុងក្រោយក៏នឹងទទួលបានលទ្ធផលបែបអវិជ្ជមានហើយបន្ទាប់មកធ្វើអ្វីទទួលបានលទ្ធផលបែបអវិជ្ជមាននឹងកាន់តែជួយបញ្ជាក់បន្ថែមលើអារម្មណ៍អវិជ្ជមានរបស់គេឲ្យកាន់តែខ្លាំងឡើងធ្វើឲ្យបុគ្គលនោះកាន់តែមានទស្សនៈបែបអវិជ្ជមានកាន់តែច្រើនសត្រូវដែលធំបំផុតគឺសភាពចិត្តគំនិតដែលចុះចាញ់សភាពចិត្តគំនិតបែបនេះតែងតែសម្លឹងគំរាមយើងរហូតធ្វើឲ្យយើងដួលផ្កាប់មកគិតចង់ដើរទៅរកភាពជោគជ័យគឺត្រូវតែងតែគ្រប់គ្រងនឹងចាត់ការជាមួយនឹងចិត្តគំនិតអវិជ្ជមាននេះឲ្យបានល្អជំរុះផ្លូវចិត្តដ៏ធ្ងន់ទាំងអស់នោះចោលទៅហើយយើងត្រូវតែជំរុះចោលអស់សិនទើបអាចកើតថ្មីបានកូនសត្វត្រូវតែលះបង់សម្បុកសិនទើបអាចហើរបានមនុស្សដែលមានជីវិតរស់នៅក្នុងទីក្រុងធំរថ្ងៃនេះមានមិនតិចទេដែលមានអារម្មណ៍ថាមានសម្ពាធដ៏ខ្លាំងក្លាមិនថាជារឿងការរស់នៅការសិក្សារៀនសូត្រការងារឬសូម្បីតែរឿងសេចក្តីស្នេហាជាញឹកញាប់រឿងរ៉ាវរបស់យើងមានលក្ខណៈស្រដៀងគ្នាអ្នកបណ្ដោយឲ្យខ្លួនឯងរែកបន្ទុកធ្ងន់ហួសហេតុមិនថាអ្វីក៏ដោយស្ទើរតែមិនព្រមដាក់ចោលមិនថាអ្វីក៏មិនអាចកាត់ចិត្តចោលលទ្ធផលគឺធ្វើឲ្យខ្លួនឯងត្រូវត្រេកត្រតតែត្រូវចងចាំរហូតទាន់តែខ្លួនឯងមិនអាចទ្រាំទ្ររួចហើយទើបតែបោះចោលវាមិនដែរឬទេការដាក់ចោលគឺជាការរុញផុតបញ្ញាមានតែការដាក់បន្ទុកនៅក្នុងចិត្តចោលនោះទេទើបយើងអាចមានសេរីភាពមានតែការដាក់បន្ទុកនៅក្នុងចិត្តចោលនោះទេទើបយើងអាចប្រឈមមុខទៅនឹងឧបសគ្គបានគ្រប់យ៉ាងក្របពូចត្រូវជំរុះផ្កាសិនទើបអាចលាស់ថ្មីបានកូនសត្វក៏ត្រូវតែចោលសម្បុកសិនទើបអាចហើរបានក្បួនច្បាប់នៅលើលោកនេះគឺតែងតែមានលក្ខណៈបែបនេះមានច្រវាក់មួយដែលគ្មានរុករៀងបោះបង់បែបណាកុំបោះបង់មិនបានធ្វើឲ្យអ្នកមិនអាចដើរទៅមុខរួចនោះគឺច្រវាក់នៅក្នុងចិត្តនេះឯងចំពោះមនុស្សដែលដើរនៅលើផ្លូវរបស់ការរេចពុនប៉ុណ្ណាក៏អាចកាន់តែដើរបានរហ័សប៉ុណ្ណោះមនុស្សដែលចេះទម្លាក់បន្ទុកផ្លូវចិត្តចុះទើបអាចប្រើគួរក្បាលបានយ៉ាងមានប្រសិទ្ធភាពអ្នកជំនួញត្រូវតែដើរឈានចេញពីស្រមោលខ្មៅនៃភាពបរាជ័យរបស់ខ្លួនឧបត្ថម្ភដោយផលិតផលអេរ៉ាវ៉ាន់ HSL គឺជាប្រភេទផលិតផលទឹកដមរុក្ខជាតិសុទ្ធ 100% ប្រើប្រាស់ដើម្បីជួយជុលកោសិកាដែលបាត់បង់សាកសួរព័ត៌មានបន្ថែមតាមរយៈលេខទូរស័ព្ទ0878 76 58 09 37 79 38 012 906 700ផលិតផលអេរ៉ាវ៉ាន់ HSL កំចាត់ជំងឺរ៉ាំរ៉ៃទូទៅលះបងឲ្យបានលឿនបំផុតចាក់ចេញពីភាពរសាប់រសល់ច្របុកច្របល់ទាំងអស់អ្វីដែលកន្លងផុតទៅមិនថាទោះបីជាលះបងរឿងរ៉ាវច្រើនប៉ុណ្ណានោះទេគឺសុទ្ធតែជាអតីតកាលទាំងអស់ប្រសិនបើមានមនុស្សលើករឿងនេះមកនិយាយមានគេចង់រិះគន់ក៏គួរតែបណ្ដោយឲ្យគេរិះគន់ទៅចំណែកអ្នកគួរតែឈានជើងដើរទៅមុខលើវិថីរបស់អ្នកផ្ទាល់ហើយថ្ងៃណាមួយអ្នកនឹងដើរទៅឆ្ងាយឬក៏ឡើងដល់កំពូលភ្នំហើយងាកចុះមកមើលអ្នកក៏នឹងឃើញអ្នករិះគន់នៅទីនោះនៅឈរនៅត្រង់ដើមនឹងនិយាយពីរឿងដដែលដដែលអ្វីដែលគេនិយាយនៅឆ្ងាយពីអ្នកក្នុងពេលបច្ចុប្បន្នខ្លាំងណាស់ហើយការគិតមួយចំណុចគឺពួកគេនៅដើរយឺតជាងអ្នកឆ្ងាយណាស់កាត់បន្ថយសម្ពាធផ្លូវចិត្តជាប្រចាំសោកនឹងទុកតែងតែកើតឡើងជារឿងធម្មតាមនុស្សមួយចំនួនសម្លឹងមើលឃើញតែផ្នែកល្អស្រស់តែមនុស្សមួយចំនួនបែរជាចងចាំតែផ្នែកដែលមានទុកមនុស្សមួយចំនួនត្រូវរស់នៅយ៉ាងហត់នឿយខ្លាំងណាស់តែមនុស្សមួយចំនួនបែរជាមានជីវិតរស់នៅយ៉ាងសុខស្រួលនិងថ្លៃថ្នូរមនុស្សដែលមានជីវិតហត់នឿយដោយសារតែកត្តាខាងក្រៅមកតាមរំខានគេមកកំណត់ខ្សែបន្ទាត់បន្ថែមកម្លាំងសម្ពាធលើចិត្តគំនិតរបស់ខ្លួនឯងមនុស្សដែលមានជីវិតរស់នៅយ៉ាងសប្បាយរីករាយគឺដោយសារតែពួកគេអាចដើរចេញអំពីវត្តទាំងអស់នោះបានខ្លួនគេមិនព្រមទទួលយកការរំខានពីកត្តាខាងក្រៅទទួលនៅសេរីភាពផ្នែកចិត្តគំនិតយ៉ាងពេញទំហឹងពេលដែលចិត្តគំនិតមានសេរីភាពនោះគឺជារឿងធម្មតាដែលយើងនឹងមានអារម្មណ៍ថាស្រាលខ្លួនសប្បាយចិត្តពិភពលោកដែលយើងស្នាក់អាស្រ័យនៅចំពោះមនុស្សដែលសម្លឹងមើលពិភពលោកបែបវិជ្ជមានហើយពោពេញទៅដោយសេចក្តីសង្ឃឹមអ្វីដែលពួកគេឃើញគឺសុទ្ធតែជារបស់ស្រស់ស្អាតគួរឲ្យកោតសរសើរតែនៅក្នុងក្រសែភ្នែកដែលសម្លឹងមើលពិភពលោកនៅក្នុងន័យបែបអវិជ្ជមានវិញបែរជាពោពេញទៅដោយបន្លានិងគ្រោះថ្នាក់
មិនថាជារឿងអ្វីសុទ្ធតែនាំមកនៅភាពភ័យខ្លាចនិងភាពសោកសៅជាទូទៅយើងតែងតែគិតច្រើនថាភាពខុសប្លែកបែបនេះកើតឡើងមកពីសភាពជំនាញខ្លួនរបស់មនុស្សម្នាក់ម្នាក់ដែលជាងប្រហែលជាធ្លាប់ឃើញមនុស្សមួយចំនួនបើទោះបីជាត្រូវនៅក្នុងចំណោមស្ថានភាពជំនាញខ្លួនដែលលំបាកវេទនាក៏ប៉ុន្តែគេក៏នៅតែអាចមានសេចក្តីសុខបានចំណែកមនុស្សមួយចំនួនបើទោះជារស់នៅក្នុងស្ថានភាពជំនាញខ្លួនដែលល្អតែមួយថ្ងៃមួយថ្ងៃបែរជាខ្វល់ខ្វាយការទុកអប់ទុកហើយមិនអាចរកសេចក្តីសុខដាក់ខ្លួនបាននោះទេនៅលើវិថីជីវិតពេលខ្លះក៏រៀបស្មើពេលខ្លះក៏ពិបាកមានសុខហើយក៏ត្រូវមានទុកគឺជារឿងធម្មតាមនុស្សមួយចំនួនសម្លឹងមើលឃើញផ្នែកដែលស្រស់ស្អាតប៉ុន្តែមនុស្សមួយចំនួនបែរជាចងចាំផ្នែកដែលមានតែសេចក្តីទុកទៅវិញពេលដែលយើងវិភាគបែបនេះប្រហែលជាអាចយល់បានកាន់តែងាយថាដោយសារតែហេតុអ្វីទើបព្រះរាជានៅក្នុងរឿងនិទានខាងលើមិនមានសេចក្តីសុខតន់ទៅសោះទុកនឹងសោកសភាពចិត្តគំនិតពីរបានកើតឡើងឲ្យពិភពលោកផ្ដាល់ឲ្យយើងសំត្រឹមតែយើងមិនគិតដល់រកផ្លូវទាល់ទៅគឺបានហើយត្រូវគិតពិចារណាអំពីបញ្ហាក៏ត្រូវតែពិចារណាឲ្យបានច្រើនជ្រុងចេះសម្រាបន្ថយសម្ពាធក្នុងចិត្តនោះនឹងអាចកិច្ចផុតអំពីសេចក្តីទុកបានអ្វីដែលត្រូវនិយាយខាងក្រោមនេះគឺគំនិតដែលបានមកពីបទពិសោធន៍ក្នុងការកាត់បន្ថយសម្ពាធស្រឡាញ់មនុស្សដែលនៅជុំវិញខ្លួនយើងនឹងធ្វើឲ្យពួកគេមានសេចក្តីសុខបង្ហាញការយកចិត្តទុកដាក់ការប្រយុទ្ធបារម្ភចំពោះញាតិមិត្តរបស់អ្នករួមទាំងយកចិត្តទុកដាក់ចំពោះការងារនិងអ្វីដែលនៅជុំវិញខ្លួនរបស់អ្នករួចសេចក្តីសុខឲ្យជីវិតកុំបណ្ដោយឲ្យពេលវេលាសម្រាប់ភាពខ្វល់ខ្វាយចិត្តដែលមិនចាំបាច់ឧទ្ទិសខ្លួនចំពោះការងារក៏ប៉ុន្តែកុំធ្វើជាទាសករបស់ការងារនៅក្នុងរយៈពេលមួយថ្ងៃរកពេលបន្តិចដើម្បីធ្វើសមាធិឲ្យស្ងប់អារម្មណ៍សំឡឹងមើលគ្រប់រឿងដែលកើតមាននៅក្នុងបែបវិជ្ជមានស្រវាយកកម្លាំងជំរុញចិត្តដែលកើតមានយ៉ាងឆាប់រហ័សយកទៅប្រើឲ្យคลายទៅជាប្រយោជន៍កុំបណ្ដោយឲ្យបាត់បង់ទៅទេពេលខ្លះក៏ចាំបាច់ត្រូវគិតពិចារណាអ្វីធ្វើតាមចិត្តខ្លះក៏បានដែរកាត់បន្ថយបន្ទុកផ្លូវចិត្តឲ្យសល់តិចជាងមុនចិត្តគំនិតគឺជាជញ្ជីងថ្លឹងជីវិតប្រសិនបើនៅក្នុងចិត្តមានភាពសោកសៅកាន់តែច្រើនជីវិតក៏កាន់តែមានទុកច្រើនឡើងដែរនៅក្នុងជីវិតដែលងងឹតស្លប់ជីវិតក៏គ្មានសេចក្តីសុខបន្ទុកផ្លូវចិត្តក៏កាន់តែច្រើនដំណើរការរបស់ជីវិតក៏កាន់តែយឺតហើយទីបំផុតអាចឈប់នៅនឹងថ្កល់មួយកន្លែងក៏ព្រោះតែមិនអាចរែកពុនបន្ទុកដល់ធ្ងន់ធ្ងរបែបនេះបានតទៅទៀតត្រូវដឹងថាអ្វីដែលហៅថាសេចក្តីសុខនោះគឺមានប្រភពកំណើតមកពីអារម្មណ៍នោះឯងឧបត្ថម្ភដោយផលិតផលអេរ៉ាវ៉ាន់ HSL គឺជាប្រភេទផលិតផលទឹកដមរុក្ខជាតិសុទ្ធ 100% ប្រើប្រាស់ដើម្បីជួយជុលកោសិកាដែលបាត់បង់សាកសួរព័ត៌មានបន្ថែមតាមរយៈលេខទូរស័ព្ទ0889 78 63 63 097 097 73 712 906 200ផលិតផលអេរ៉ាវ៉ាន់ HSL កំចាត់ជំងឺរ៉ាំរ៉ៃទូទៅសេចក្តីសុខពីក្នុងជំរឿចិត្តផ្លូវចិត្តដែលបានដោះលែងឲ្យផុតពីចំណងប្រកបដោយអិសរាភាពគឺជាដើមទុនដែលនាំមកនូវសេចក្តីសុខសម្រាប់ជីវិតដើម្បីអាចសន្សំដើមទុនប្រភពនេះបានក៏ត្រូវតែកាត់បន្ថយបន្ទុកផ្លូវចិត្តជាមុនសិនទើបដើមទុនបែបនេះអាចកើតឡើងបានហើយការសម្រាកនិងការធ្វើការប្រៀបដូចជាត្របកភ្នែកនិងកែវភ្នែកជាឧបមាប្រៀបធៀបដល់ត្រឹមត្រូវបំផុតកែវភ្នែកប្រសិនបើបើកយូរពេកក៏ត្រូវតែព្រិចឬក៏បិទភ្នែកមួយសន្ទុះដើម្បីសម្រាកភ្នែកដូចគ្នាពេលដែលធ្វើការយូរក៏គួរតែសម្រាកខ្លះទើបធ្វើការងារមានប្រសិទ្ធភាពទំនាក់ទំនងរវាងការធ្វើការនិងការសម្រាកក៏ស្រដៀងនឹងទំនាក់ទំនងរវាងឡាននិងហ្វ្រាំងនិយាយឲ្យចំទៅគឺពេលដែលឡានមួយបើកយូររហូតគ្រឿងក្តៅក៏ត្រូវតែចតសម្រាកចាក់សាំងបន្ថែមជួសជុលក្រោយមកទៅបើកបន្តទៀតប្រសិនបើបើកបន្តដោយមិនបញ្ឈប់មិនចេះជន់ហ្វ្រាំងមិនចេះសម្រាកគ្រឿងយន្តសោះក៏អាចធ្វើឲ្យមានគ្រោះថ្នាក់បានការលេងស្គីនៅលើព្រិលក៏ដូចគ្នាដែរមនុស្សដែលធ្លាប់លេងប្រហែលជាដឹងច្បាស់ថាអ្វីដែលពិបាកបំផុតរបស់ការលេងស្គីមិនមែនជាការមិនអាចរអិលទៅមុខនោះទេតែស្ថិតនៅលើចំណុចដែលមិនអាចឈប់បានទៅវិញប្រសិនបើមិនដឹងអំពីបច្ចេកទេសឈប់ក៏អាចធ្វើឲ្យដួលផ្កាប់មុខឬក៏បុកត្រូវដើមឈើដុំថ្មជុលមនុស្សឬក៏ធ្លាក់ចូលជ្រលងជ្រុះក៏មាននេះចាត់ទុកថាគឺជាគ្រោះថ្នាក់ដ៏ធ្ងន់ណាស់មនុស្សម្នាក់ប្រសិនបើធ្វើការធ្ងន់អស់ពេលជាយូរហើយក្រំសម្ពាធខ្លាំងមិនត្រឹមតែរាងកាយដែលមិនអាចសម្រាកនោះទេសូម្បីតែចិត្តគំនិតក៏មិនមានភាពធូរស្រាលដែរសភាពចិត្តគំនិតក៏ច្បាស់ជាតឹងតែងពេលដែលធ្វើការក៏ពិបាកនៅក្នុងការជៀសវាងថាមិនមានកំហុសឆ្គងនោះដែររាងកាយគឺជាដើមទុនសម្រាប់ការរៀនសូត្រការធ្វើការងារនិងការធ្វើសកម្មភាពគ្រប់បែបយ៉ាងនៅក្នុងជីវិត
ការពីដើមបុគ្គលិកដែលទទួលបានការលើកតម្កើងតែងតែជាមនុស្សដែលខិតខំធ្វើការងាររហូតភ្លេចពេលវេលាភ្លេចបាយទឹកធ្វើការងារប្រជែងជាមួយនឹងពេលវេលារហូតដល់ធ្លាក់ខ្លួនឈឺក៏នៅតែប្រឹងធ្វើការគំនិតបែបនេះមានបន្តិចនោះទេក៏ប៉ុន្តែត្រូវបញ្ចប់ជីវិតខ្លួនឯងតាំងពីអាយុនៅក្មេងធ្វើឲ្យមនុស្សជុំវិញខ្លួននឹកស្ដាយស្រណោះបច្ចុប្បន្នគំនិតរបស់មនុស្សយើងផ្លាស់ប្ដូរហើយគឺគេលែងគាំទ្រឲ្យធ្វើការងារធ្ងន់ឬអត់ទ្រាំធ្វើការងាររហូតដល់ធ្លាក់ខ្លួនឈឺតទៅទៀតនោះហើយមានក្រុមហ៊ុនជាច្រើនដែលរៀបចំចាត់ចែងកន្លែងសម្រាប់ឲ្យបុគ្គលិកសម្រាកលំហែឬក៏គេងសម្រាកពេលថ្ងៃដើម្បីអាចនឹងបង្កើនភាពស្រស់ស្រាយដល់រាងកាយបុគ្គលិកការផ្ដល់សារៈសំខាន់ចំពោះសុខភាពនិងជីវិតរបស់បុគ្គលិកគឺជាការងារមួយផ្នែកដែលអាចគ្រប់គ្រងបុគ្គលិកពេលណាដែលមានអារម្មណ៍ថាហត់នឿយចាំបាច់ត្រូវទៅរកពេលវេលាសម្រាកមិនថាធ្វើអ្វីក៏ដោយតែត្រូវដឹងថាពេលណាគួរតែដាក់ការងារចោលហើយទៅសម្រាកបន្ធូរភាពតានតឹងរបស់រាងកាយនិងចិត្តគំនិតរបស់ខ្លួនតែយើងត្រូវមានជីវិតផ្ទាល់ខ្លួនរួមនឹងការធ្វើការងារបែបណាទើបអាចធ្វើឲ្យយើងមានសេចក្តីសុខនេះគឺជាការងារដែលយើងគ្រប់គ្នាតែងតែជួបប្រទះជាញឹកញាប់ចង្វាក់នៃការរស់នៅបច្ចុប្បន្នបង្កើនល្បឿនឲ្យលឿនទៅតាមការរីកចម្រើនផ្នែកសេដ្ឋកិច្ចនិងសង្គមមនុស្សជាតិដែលស្ថិតនៅក្នុងវ័យធ្វើការកាន់តែយូរកាន់តែមានអារម្មណ៍គិតអំពីសម្ពាធការងារនិងជីវិតលើខ្លួនមានមនុស្សមិនតិចនោះទេដែលគ្មានសេចក្តីសុខក្នុងការធ្វើការងារហត់នឿយទាំងរាងកាយហើយនិងផ្លូវចិត្តដោយហេតុផលនេះហើយគំនិតដែលថាធ្វើការឲ្យពេញទំហឹងសប្បាយក៏ត្រូវតែពេញទំហឹងការងារគឺជាផ្នែកមួយនៃជីវិតធ្វើការងារគឺដើម្បីឲ្យជីវិតល្អប្រសើរឡើងតែមនុស្សមួយចំនួនបែរជាមានជីវិតដើម្បីតែការងារលទ្ធផលដែលបានគឺព្រោះតែការហត់នឿយត្រាំត្រៃហួសហេតុពេកជាមូលហេតុធ្វើឲ្យមិនអាចមានជីវិតរស់នៅបានជាអង្គវែងតាមការគួរដែលចាត់ទុកថាគឺជារឿងដែលមិនគួរឲ្យលើកសរសើរនោះទេការរក្សាតុល្យភាពរវាងការងារនិងជីវិតផ្ទាល់ខ្លួនធ្វើការយ៉ាងមានធម៌ពលចិត្តគំនិតរីករាយស្រស់ស្រាយនិងមានជីវិតរស់នៅបែបស្វាហាប់នោះទេទើបជាគោលដៅដែលមនុស្សទាំងឡាយចង់បានដូចគ្នារាល់ថ្ងៃនេះតែអ្នកបណ្ដោយឲ្យភាពហត់នឿយភាពសៅសៅភាពធុញទ្រាន់ចោមរងខ្លួនអ្នកមែនដែរឬទេអ្នកកំពុងតែធុញថប់នឹងជីវិតនិងការងាររបស់អ្នកមែនទេប្រសិនបើអ្នកមានអារម្មណ៍ថាហត់នឿយអ្វីបន្តិចបន្តួចក៏ធ្វើឲ្យអ្នកត្រូវមុំម៉ៅក្តៅក្រហាយអារម្មណ៍មិនល្អដាក់មិត្តភ័ក្តិនិងអ្នកធ្វើការជាមួយគ្នានេះគឺជាសញ្ញាដែលបង្ហាញឲ្យឃើញថាអ្នកត្រូវការពេលវេលាសម្រាប់ហើយក្នុងពេលបែបនេះអ្នកគួរតែទៅកន្លែងសម្រាកធ្វើអ្វីដែលមិនពាក់ព័ន្ធនឹងការងារឧបត្ថម្ភដោយផលិតផលអេរ៉ាវ៉ាន់ HSL គឺជាប្រភេទផលិតផលទឹកដមរុក្ខជាតិសុទ្ធ 100% ប្រើប្រាស់ដើម្បីជួសជុលកោសិកាដែលបាត់បង់សាកសួរព័ត៌មានបន្ថែមតាមរយៈលេខទូរស័ព្ទ0868 78 65 69 79 73 012 906 706 700ផលិតផលអេរ៉ាវ៉ាន់ HSL កំចាត់ជំងឺរ៉ាំរ៉ៃទូទៅតែយើងគួរតែមានជីវិតផ្ទាល់ខ្លួននិងការងារបែបណាទើបអាចធ្វើឲ្យយើងមានសេចក្តីសុខនេះគឺជាបញ្ហាដែលយើងគ្រប់គ្នាតែងតែជួបប្រទះជាញឹកញាប់ចង្វាក់នៃការរស់នៅបច្ចុប្បន្ននេះគឺបង្កើនល្បឿនឲ្យលឿនទៅតាមការរីកចម្រើនផ្នែកសេដ្ឋកិច្ចនិងសង្គមមនុស្សស្ថិតនៅក្នុងវ័យធ្វើការកាន់តែយូរកាន់តែមានអារម្មណ៍គិតពីសម្ពាធការងារនិងជីវិតផ្ទាល់ខ្លួនមានមនុស្សមិនតិចទេដែលគ្មានសេចក្តីសុខនៅក្នុងការធ្វើការងារហត់នឿយទាំងរាងកាយនិងផ្លូវចិត្តដោយហេតុផលដូច្នេះហើយគំនិតដែលថាធ្វើការឲ្យពេញទំហឹងសប្បាយក៏ត្រូវតែពេញទំហឹងការងារគឺជាផ្នែកមួយនៃជីវិតធ្វើការងារគឺដើម្បីឲ្យជីវិតល្អប្រសើរឡើងតែមនុស្សមួយចំនួនបែរជាមានជីវិតដើម្បីតែការងារលទ្ធផលដែលបានគឺព្រោះតែការហត់នឿយត្រាំត្រៃហួសហេតុពេកជាមូលហេតុធ្វើឲ្យមិនអាចមានជីវិតរស់នៅបានយូរអង្វែងតាមការគួរដែលចាត់ទុកថាគឺជារឿងដែលមិនគួរឲ្យលើកសរសើរនោះទេការរក្សាតុល្យភាពរវាងការងារនិងជីវិតផ្ទាល់ខ្លួនធ្វើការយ៉ាងមានធម៌ពលចិត្តគំនិតរីករាយស្រស់ស្រាយនិងមានជីវិតរស់នៅបែបស្វាហាប់នោះទើបជាគោលដៅដែលមនុស្សទាំងឡាយចង់បានដូចគ្នារាល់ថ្ងៃនេះតែអ្នកបណ្ដោយឲ្យភាពហត់នឿយភាពសោកសៅភាពធុញទ្រាន់ចោមរោមអ្នកដែរឬទេអ្នកកំពុងតែធុញថប់នឹងជីវិតនិងការងាររបស់អ្នកមែនទេប្រសិនបើអ្នកមានអារម្មណ៍ថាហត់នឿយអ្វីបន្តិចបន្តួចក៏ធ្វើឲ្យអ្នកត្រូវមុំម៉ៅក្តៅក្រហាយអារម្មណ៍មិនល្អដាក់មិត្តភ័ក្តិនិងអ្នកធ្វើការជាមួយគ្នានេះគឺជាសញ្ញាបង្ហាញឲ្យឃើញថាអ្នកត្រូវការពេលវេលាសម្រាប់សម្រាកហើយក្នុងពេលដូច្នេះអ្នកគួរតែទៅកន្លែងសម្រាកធ្វើអ្វីដែលមិនពាក់ព័ន្ធជាមួយនឹងការងារប្រហែល8ម៉ោង
ដូចជាការហាត់ប្រាណការសម្រាកការកំសាន្តដើម្បីបន្ថយនៅសម្ពាធបន្ទាប់ពីការធ្វើការដើម្បីឲ្យមានសុខភាពរាងកាយនិងផ្លូវចិត្តដែលកាន់តែល្អប្រសើរឡើងមានតុល្យភាពក្នុងជីវិតជាងមុនជាការលើកកម្ពស់គុណភាពជីវិតនិងគុណភាពការងាររបស់អ្នកជួយឲ្យអ្នកមើលឃើញការងារជាសក្តីសុខម្យ៉ាងក្នុងជីវិតអ្នកអាចផ្ដល់សារៈសំខាន់ចំពោះសកម្មភាពកំសាន្តនិងសកម្មភាពក្រៅម៉ោងនិងសកម្មភាពក្រៅម៉ោងការងារឲ្យស្មើទៅនឹងការងារធ្វើជាប្រចាំផ្ដល់ពេលវេលាឲ្យសកម្មភាពទាំងនោះយ៉ាងពេញទំហឹងចាត់ទុកថាគឺជាមោទនភាពស្មើនឹងការងារដូចគ្នាប្រសិនបើអ្នកផ្ដល់សារៈសំខាន់លើលទ្ធផលការងារដែលធ្វើជាប្រចាំតែម្យ៉ាងយល់ឃើញថានោះទើបជាភាពជោគជ័យអ្នកប្រហែលជានឹងអាចមានសេចក្តីសុខនៅពេលដែលការងារទទួលបានជោគជ័យតែប៉ុណ្ណោះ